ទស្សនីយជនទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាជាតិក្នុងនោះការប្រកួតបាល់ទាត់លីកនារីឆ្នាំ2020ក្រុមព្រះខារីស្វាយរៀងបានឡើងទៅវគ្គផ្ដាច់ព្រាត់ដោយត្រូវជួបក្រុមកំពង់ស្ពឺ Nagavel បន្ទាប់ពីក្រុមព្រះខារីស្វាយរៀងបានយកឈ្នះក្រុមនារីភ្នំពេញក្រោនក្នុងលទ្ធផល 3-1 ក្រុមបាល់ទាត់នារីរបស់ក្លឹបព្រះខារីស្វាយរៀងបានទម្លាក់ក្រុមនារីភ្នំពេញក្រោនក្នុងលទ្ធផល 3-1 ក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ជើងឯកបាល់ទាត់នារីឆ្នាំ2020នៅកីឡដ្ឋាន OSN ដើម្បីមានឱកាសឡើងទៅការពារតំណែងជើងឯករបស់ខ្លួនជាថ្មីចំនួនដណ្ដើមកៅអីវគ្គផ្ដាច់ព្រាត់នេះក្រុមជើងឯកឆ្នាំចាស់ព្រះខារីស្វាយរៀងបានសុទ្ធបំពងសំណាញ់ទីក្រុមម្ចាស់ផ្ទះ3ក្រុមមុននៅវគ្គទី1ដោយកីឡាករនីឈិនសាភឿន2ក្រុមនិងលឹមសូជា1ក្រុមបន្ទាប់មកក្រុមភ្នំពេញក្រោនបានវាយបកជាខ្លាំងនៅវគ្គទី2តែអាចបំបីរបាំងការពារក្រុមភឿ1ក្រុមប៉ុណ្ណោះមុនអញ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតក្រោយចប់ការប្រកួតកញ្ញាម៉ៅសាវិនគ្រូបង្វឹកក្រុមនារីភ្នំពេញក្រោនបានសម្ដែងការសោកស្ដាយតែមិនបានបន្ទោសកូនក្រុមនោះទេត្បិតពួកគេបានខិតខំប្រឹងប្រែងនិងព្យាយាមអស់ពីលទ្ធភាពក្នុងការប្រកួតដ៏សំខាន់នេះលើពីនេះកញ្ញាក៏បានកោតសរសើរក្រុមព្រះខារីស្វាយរៀងដែលរៀបចំក្រុមបានយ៉ាងល្អនិងមានឆន្ទៈខ្ពស់ដែលនាំឲ្យពួកគេទទួលបានជ័យជំនះក្នុងការប្រកួតនេះក្រោយទម្លាក់ក្រុមឈរនៅលេខទី2សម្រាប់វគ្គសន្សំពិន្ទុខាងលើក្រុមព្រះខារីស្វាយរៀងនឹងត្រូវបន្តដំណើរទៅជួបក្រុមកំពង់ស្ពឺ Nagavel នៅវគ្គផ្ដាច់ព្រាត់នាថ្ងៃទី28ខែកុម្ភៈខាងមុខដែលជាការប្រកួតនឹងធ្វើឡើងនៅទឹកដីកណ្ដាលពហុកីឡដ្ឋានជាតិដើម្បីកាត់សេចក្តីរកក្រុមជើងឯករីឯក្រុមនារីភ្នំពេញក្រោនគឺបានបញ្ចប់បេសកកម្មដោយទទួលបានត្រឹមចំណាត់ថ្នាក់លេខ3ប៉ុណ្ណោះ